สหการผลิตโดย MyCard Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទបទចម្រៀងថ្មី2បទរបស់អ្នកនាងសុគន្ធនីសានឹងជ្រាបផ្ញើជូនស្វាមីគម្រប់ខួបអាពាហ៍ពិពាហ៍3ឆ្នាំនៅថ្ងៃនេះពិតជាលឿនមែនមួយផ្លែតសោះអ្នកនាងសុគន្ធនីសានិងលោកចៅសម្បត្តិបានរៀបអាពាហ៍ពិពាហ៍នឹងគ្នាបានរយៈពេល3ឆ្នាំបាត់ទៅហើយដែលតារាចម្រៀងនៅផលិតកម្មរស្មីហងមាសសំឡេងផ្អែមស្រទន់អ្នកនាងសុគន្ធនីសាច្រៀងបទថ្មី2បទជាពិសេសផ្ញើជូនស្វាមីរបស់អ្នកនាងទុកជាចំណងដៃនៅថ្ងៃគម្រប់ខួបអាពាហ៍ពិពាហ៍3ឆ្នាំនៅថ្ងៃនេះជាមួយគ្នានេះដែរខាងផលិតកម្មរស្មីហងមាសក៏បានផុសអំពីបទចម្រៀង2បទដែលអ្នកនាងសុគន្ធនីសាជាអ្នកបកស្រាយដោយផ្ទាល់ដែលបទទី1មានចំណងជើងថាអរគុណគ្រប់យ៉ាងនិងបទទី2មានចំណងជើងថាប្តីលើផែនដីអស់ល្អត្រឹមប្តីអូនហើយដែលបានភ្ជាប់សារយ៉ាងខ្លីថាសៀហើយមេសិនឲ្យប្តីអូនផងថាស្រឡាញ់ប្តីពេញបេះដូងកុំភ្លេចណាបទចម្រៀងមួយបទទៀតជាកាដូ anniversary របស់ idol នឹងផុសនៅម៉ោង7យប់នេះសូមជម្រាបផងដែរថាអ្នកនាងសុគន្ធនីសាបានរៀបអាពាហ៍ពិពាហ៍នឹងលោកចៅសម្បត្តិនៅថ្ងៃទី1ខែធ្នូឆ្នាំ2017មកទល់ពេលនេះបានរយៈពេល3ឆ្នាំហើយ My Class Film មានផ្ដល់សេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទដើម្បីងាយស្រួលក្នុងការតាមដានទស្សនានៅរាល់វីដេអូថ្មីៗសូមចុច Like Facebook Page និង Subscribe YouTube Channel CNG TV Cambodia